ដោយលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាសារ៉ាបំបត្តិឈឺចុករួយគ្រុនក្តៅប្រើសារ៉ាជាថ្នាំមេឡីខលពីសហរដ្ឋអាមេរិកសារ៉ាហ្វូមលាមកព្រីមរវកសម្អាតទីមុខដោយសារធាតុចម្រាញ់ពីធម្មជាតិសាប៊ូកក់សក់ណូរ៉ាវិធីសម្រកទម្ងន់ដោយការតទូទានទឹកក្រោយពេលពិសាបាយហើយចំនួនកន្លះម៉ោងអ្នកគួរតែញ៉ាំទឹកខ្លះដើម្បីឲ្យក្រពះនិងពោះវៀនអ្នករំលាយអាហារបានល្អនោះវានឹងអាចជួយឲ្យអ្នកមានរាងស្អាតជាក់ជាមិនខានចាសសូមស្វាគមន៍មកកាន់វគ្គទី4ចាសដែលថ្ងៃនេះវគ្គទី4យើងនឹងចាសមានអ្វីផ្លែកសម្រាប់បង្ហាញជូនដល់ទស្សនិកជនថ្មីថ្មីទៀតហើយចាសចាសពាក់ព័ន្ធមេដាថ្ងៃនេះអ្នកដែលចូលចិត្តដើរលេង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 ចាសហាងស្អាតមែនតើហើយជាពិសេសចាសអ្នកដែលចូលចិត្តញ៉ាំជាមួយនឹងកាហ្វេអូខ្លាំងកាហ្វេហ្នឹងមិនចូលចិត្តចូលចិត្តញ៉ាំកាហ្វេនេះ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 លេខ1ហ្មងលេខ1ហ្មងចូលចិត្តញ៉ាំហ្មងលុកកាហ្វេកាហ្វេទេចាកាហ្វេទេកាហ្វេតកកាហ្វេខ្មៅយើងហ្នឹងហ្នឹងយើងនឹងខ្ញុំអត់បានហ្មងតែខ្ញុំអត់ខ្ញុំមានអារម្មណ៍ថាខ្ញុំមិនញៀនទេប៉ុន្តែអត់ខ្ញុំមានអារម្មណ៍ថាឥឡូវនេះឃើញគាត់និយាយចាញ់ខ្ញុំជន់កែងគាត់តបានថាអត់បានសម្រាប់ជំនួយគេថាមិនញៀនទេគ្រាន់តែអត់អត់បានចាគាត់ឥឡូវទៅទស្សនាជាមួយនឹងកាហ្វេនៅអ៊ីនធឺណិតទាំងអស់គ្នាចង់នឹងថាតើអ៊ីនធឺណិតក្រៅពីកាហ្វេនៅមានអ្វីផ្សេងចាចាទៅទស្សនាតែម្ដងចាជើងជើងខ្ញុំបានមកដល់ខាងក្រៅហើយឥឡូវយើងទៅជួបជាមួយនឹងអ្នកលក់នៅអ៊ីនធឺណិតទាំងអស់គ្នាចង់ដឹងថាតើជាមួយនឹងអ៊ីនធឺណិតនឹងមានទីតាំងស្រស់ស្អាតយ៉ាងណាហើយមានអីញ៉ាំខ្លះចាទាំងអស់គ្នាចាអូយចាលក់ដាច់មែនតើចាត្រាប់ភ្ញៀវឡើងតែមងជួរតែម្ដងណាចាមកមានញាក់ខ្លាំងអញ្ចឹងដឹងថានាងខ្ញុំមកនោះរំខានអត់ទេចាចាស្ដីបងចានេះខ្ញុំចូលមកលើកតាពាក្យថាអ៊ីនធឺណិតសូមស្វាគមន៍បាទបងអរគុណសូមដើរមើលឆែកឆេនៅក្នុងអ៊ីនធឺណិតតិចបានអត់បាទបងចេញបងបានទេណាបាទអូខេចាអញ្ចឹងបងប្អូនប្រជាជនធ្វើដំណើរទៅជាមួយខ្ញុំឆែកឆេផ្ទះអ៊ីនធឺណិតតិចមើលថានៅក្នុងអ៊ីនធឺណិតនោះមានទីតាំងយ៉ាងម៉េចធំទូលាយយ៉ាងម៉េចស្រស់ស្អាតយ៉ាងម៉េចខ្លះហើយមានអ្វីញ៉ាំខ្លះមុននឹងយើងឈានចូលទៅដល់ការទទួលទានជាមួយនឹងអាហារនៅអ៊ីនធឺណិតឥឡូវយើងទៅមើលអ៊ីនធឺណិតសិនថាតើទៅពីចំនួនរបស់អ៊ីនធឺណិតមានអីWe'll be right back.
បន្តមើលជាមួយនឹងការរៀបចំជាតុកឈើបែបលក្ខណៈបែបនេះដែលយើងអាចចាដាក់កៅអីហើយអង្គុយចាអឺ computer ឬមកយើងអាចធ្វើនៅការងារផ្សេងផ្សេងឬយើងណាត់ជួបមិត្តភ័ក្តិនិយាយគឺគ្រឿងការងារជាដើមនៅអ៊ីនធឺណិតបានព្រោះថាទីតាំងរបស់អ៊ីនធឺណិតធំទូលាយងាយស្រួលចតរថយន្តហើយថែមទាំងមានចាស់គេថាបែបផែននៅក្នុងការរៀបចំនោះស្រស់ស្អាតពាក់ទីងផងចាអរគុណឥឡូវនេះយើងទៅបន្តទស្សនាជាមួយនឹងកាហ្វេវិញម្ដងចឹងដឹងថាតើកាហ្វេឬមួយក៏អ៊ីនធឺណិតផ្ទាល់ហ្នឹងមានលក់អ្វីក្រៅពីកាហ្វេដែរយ៉ាងណាចាទៅទស្សនាវិញអស ជាស្រីរៀនកាហ្វេធម្មតាពេលតែនឹង smoothie បងបើតាមដែលបងល្បីមកថាអ៊ីនធឺណិតនេះគឺមានកាហ្វេដែលមានជាតិឆ្ងាញ់តែចេះបងអត់សើបកាយញ៉ាំកាហ្វេបងចាំញ៉ាំកាហ្វេដែរប៉ុន្តែឲ្យវារៀងផ្អែមចាបងអញកំងជាកាហ្វេអីដែរកាហ្វេលក្ខណៈផ្អែមវាមានរៀងច្រើនប្រភេទប៉ុន្តែខាងខ្ញុំគឺដាច់ជាងគេគឺអាឡាតេហ្មងអូខេអាឡាតេចឹងបងអាឡាតេមួយណាចាបងហើយក្រៅពីកាហ្វេយើងមានអីផ្សេងទៀតដែរជាប្រភេទអាហារជាយើងចាប់ទៅទុកថាជាអាហារដូចជាប្រអែមជាអីអញ្ចឹងចាមានតាបងលក្ខជាមានលក្ខណៈជាការ៉េមឬក៏នំឬក៏ខេកដែរបងសុំការ៉េមមួយតែការ៉េមមានរសជាតិអីគេខ្លះការ៉េមមានរសជាតិ6មុខបងមានរសជាតិត្រាវដូងសូកូឡាស្ទ្រូប៊េរីហើយនិងវ៉ានីឡានិងឆូកូឡេតឈីបមួយណាដែលឆ្ងាញ់នោះគឺឆ្ងាញ់ជាងគេគឺដូងហើយនិងត្រាវបងភ្ញៀវយំចូលចិត្តញ៉ាំច្រើនអូចាអញ្ចឹងសុំត្រាវហើយដូងហ្នឹងមកចាបងចាចាហើយអាចមានជានំអីដែលយើងអាចញ៉ាំមួយកាហ្វេបាននំដែលអាចញ៉ាំមួយកាហ្វេបានគឺមានច្រើនដែរប៉ុន្តែភ្ញៀវនិយមញ៉ាំជាងគេគឺប្រោនីបងចាឥឡូវសុំអំប្រោនីហ្នឹងមកព្រោះបងចង់ញ៉ាំជាមួយនឹងកាហ្វេសាក់មើលចាបងចាតើវាឆ្ងាញ់មែនដែរឬយ៉ាងណាអរគុណច្រើនចាអញ្ចឹងចឹងបងកំងអាឡាតេមួយអាឡាតេមួយប្រោនីមួយប្រោនីមួយហើយក្រែមនិងពីស្កូបចាចាពីស្កូបមានត្រាវនិងរសជាតិដូងចាអរគុណអរគុណបងសុំចាំមួយផ្លែចាអរគុណនេះជាលិតតុកបបោចាអរគុណបន្តិចទៀតនៅម្ដងចាអូអត់ទៅបងកាហ្វេបងចាលឿនមែននេះអាឡាតេចាអរគុណនេះជាក្រែមបបោចាចានេះខ្ញុំតែអាចញ៉ាំមួយកាហ្វេបានបងអូនេះជាប្រោនីសម្រាប់អ្វីដែលបងកំងនេះយើងអាចញ៉ាំពេលណាក៏បានដែរណោះចាបងពីច្រើនអ្នកណែគាត់មកញ៉ាំនេះច្រើនម៉ោងស្មានណាដែរម៉ោងបាយថ្ងៃត្រង់បងម៉ោងបាយថ្ងៃត្រង់មកកំងហ្នឹងមកណាចាបងចាហើយចុះបើបាយថ្ងៃត្រង់មានម្ហូបច្រើនមុខទៀតមែននេះចាបងមានលក្ខណៈជាបាយមួយតង់យ៉ាំបាយបាយឆាអូចាចឹងមកចឹងចាំមកលើក្រោយបងសុំកំងម្ហូបម្ដងចាបងចាអូខេអរគុណច្រើនចា
អរគុណលោកស្រីកញ្ញាឥឡូវនេះគឺរួចរាល់ហើយចាជាមួយនឹងអាយឡាតេចាការ៉េមរសជាតិដូងហើយនឹងការ៉េមត្រាវហើយនឹងប្រនីចាចង់ដឹងថាតើរសជាតិរបស់វាឆ្ងាញ់ទេចាពិតជាលយមែនចាមានរសជាតិឆ្ងាញ់ឈ្ងុយតែម្ដងចាជាមួយនឹងអាយឡាតេចានៅអ៊ីនធានីឆ្ងាញ់ចាសុំសាក់ក្រែមម្ដងចានេះគឺរសជាតិត្រាវចាជាតិត្រជាក់ដល់បេះដូងចាឥឡូវសុំភ្លក់អារសជាតិដូងម្ដងអូឆ្ងាញ់ចាអារសជាតិដូងនេះឆ្ងាញ់ជាងអារសជាតិត្រាវទៀតចាអូឆ្ងាញ់មែនតើចាឆ្ងាញ់មែនតើចាជាមួយនឹងអ៊ីនធឺណិតចាអញ្ចឹងសម្រាប់បងប្អូនប្រទេសសកលជននៅពេលដែលទស្សនាជាមួយនឹងនាងខ្ញុំហើយនៅថ្ងៃនេះចាអាចអញ្ជើញមកអ៊ីនធឺណិតបានណាចាអ៊ីនធឺណិតមានសហគមន៍នៅម្ដុំបឹងកកងចានៅពេលដែលអញ្ជើញមកម្ដុំបឹងកកងទៅឬមួយក៏អាច check នៅក្នុង Google Map ក៏បានដែរចាគឺប្រកាសជាឃើញជាមួយនឹងទីតាំងរបស់អ៊ីនធឺណិតចាហើយអ៊ីនធឺណិតនឹងមានលក់ទាំងអាហារពេលព្រឹកអាហារថ្ងៃត្រង់រួមជាមួយនឹងកាហ្វេចាមានទាំងការ៉េមនំរបៀបជាគុកឃីចាច្រើនមួយច្រើនមកមែនតើអញ្ចឹងសម្រាប់បងប្អូនទាំងអស់អាចអញ្ជើញមកអ៊ីនធឺណិតដើម្បីភ្លក់បានហើយអ្វីដែលពិសេសនោះគឺអ៊ីនធឺណិតមានជាមួយនឹងកាហ្វេចាកាហ្វេដែលគ្មានសារជាតិគីមីជាប្រភេទកាហ្វេ brand ចាហើយជាប្រភេទកាហ្វេសេរីវៀងក៏មានផងដែរអរគុណសម្រាប់ការតាមដានរបស់បងប្អូនទស្សនិកជនកុំភ្លេចណាជាមួយនឹងអ៊ីនធឺណិតចាខណៈនេះយើងជួបគ្នាក្នុងស្តូឌីយោវិញទាំងអស់គ្នាអូឥឡូវអញគិតមើលមកអស់គ្នាគាត់អមណាស់តែលោកហ្វេមិននិយាយណាព្រោះភ្លឹងនេះណាអត់ញ៉ាំមានព្រោះភ្លឹងនេះទេគេប្រាប់ភ្លឹងក៏ហុងក៏ហមទេតែមិនវិញហើយយើងថតទៅអត់អត់ទេអត់ទេណាត់ទៅចាប់មិនមាននិយាយអត់តែអានេះអត់មានថាណាគាត់ថាអានេះថាមិនសូវស្អាតដូចក្នុងខ្ញុំគាត់ថាមិនទេយកអូចាអត់ទេបងចង់និយាយបងចង់និយាយមានតាញ៉ឹងអឺខ្ញុំមកតាគាត់អូល្អលោកមានមាត់មិនទុកមាត់ញ៉ាំមួនទៅសូក្រួយសូក្រួយនឹងបែបសូក្រួយនឹងបែបស្អាតទេអូនស្អាតបាច់មកហើយខ្ញុំគាត់ខលប្រាប់ថាបាច់បាត់មកហើយហ្នឹងអញ្ចឹងអត់មានខ្ញុំសំភារហ្នឹងមកធំទីកាននេះប៉ុណ្ណឹងទីកាននេះដែរហឺថ្មីម្សិលមិញថាវាធ្វើស្អាតទៀតអូនអត់ទេនិយាយមែនចូលតែហើយពេលដាក់កាហ្វេហ្នឹងមកគឺឃើញមុខបងឯងផ្លាតស្អាតហ្មងស្អាតមែនជាមួយនឹងនំខេកហ្នឹងអូស្អាតហ្មងនិយាយមែនហើយ background មានដូចអាស្អីគេនោះឃើញអត់ស្អាតទៅស្អាតទៀតអឺនេះចាញ៉ាំកាហ្វេអូនឯងញ៉ាំកាហ្វេវាមានជាតិល្វីងហើយចាហើយឈ្ងុយចាដល់ពេលយើងញ៉ាំទៅភ្លក់ហ្នឹងញ៉ាំហើយវាមានជាតិល្វីងតិចតិចហើយឈ្ងុយដល់ពេលយើងញ៉ាំជាមួយនំផ្អែមហ្នឹងទៅវាចូលគ្នាហ្មងឆ្ងាញ់ខ្លាំងចាអញ្ចឹងឯងបងបានហាងកាហ្វេមួយមួយគេដាក់នំហ្នឹងចាហើយក្នុងហ្នឹងក្រៅពីកាហ្វេនៅមានម្ហូបនឹងមានម្ហូបអាហារជាច្រើនចាមានថ្ងៃណាណែនាំជាមួយនឹងម្ហូបអាហារឲ្យបានទស្សនាទាំងអស់ចាចាអរគុណដែលសារពេលវេលានៃកម្មវិធីរបស់យើងក៏បានចប់ទៅនឹងចប់ហើយចានៅពេលនេះសូមអរគុណទៅដល់ចាម្ចាស់អុកធម្មកម្មវិធីដែលមានដូចជាអ
អរគុណទៅដល់លីយ៉ុងលីយ៉ុងបុលសុតជីវិតស្រស់ថ្លាសារ៉ាសារ៉ាជាឆ្នាំបន្ថយអាការៈឈឺចុកចាប់រុយស្រពន្ធជាឆ្នាំមកលីខតមកពីសហរដ្ឋអាមេរិកសារ៉ាខ្ញុំសូមអរគុណទៅដល់ហ្វមលៀងមកព្រីមណូបូចាសម្រាប់ពេលមុខបែបធម្មជាតិចាក៏សូមអរគុណទៅដល់ឈុំភូណូរ៉ាផងដែរចាហើយខ្ញុំក៏សូមអរគុណទៅដល់ហាងលក់សម្លៀកបំពាក់ទីនេះលោកអ្នកត្រូវការជាមួយនឹងការកម្មង់នៅសម្លៀកបំពាក់គ្រប់ប្រភេទចាត្រូវការទិញជាមួយនឹងសម្លៀកបំពាក់ស្អាតស្អាត complete ទីនេះតែមានអាស័យដ្ឋានស្ថិតនៅជិតសាលាវណ្ដាគ្រាន់តែលោកអ្នកអញ្ជើញមកពីខាង Stop Intercom ណាដល់ Stop សាលាវណ្ដាហ្នឹងគឺលោកអ្នកគ្រាន់តែបត់ឆ្វេងបន្តិចគឺឃើញជាមួយនឹងហាងទីនេះនៅកែងហ្នឹងតែម្ដងអរគុណហើយបើសិនជាលោកអ្នកត្រូវការជាមួយនឹងការផាត់មុខធ្វើសក់ចា complete ជាមួយនឹងសម្រាប់វិស្មៃមានអាស័យការស្ថិតនៅចិត្តនឹង stop ចិនឡាផ្សារដំកោចាយក៏សូមគ្រប់ជំពាល់ទៅដល់លោកអ្នកសូមឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការសាខណៈនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគ្រប់លាចំពោះ hard call ដែលស្រីស្រីចូលចិត្តឆ្លាញ់ប្រុសប្រុសលេងបាល់ហ្នឹងហើយផលទី1គាត់មានពេលថ្ងៃស្រីស្រីហ្នឹងក្នុងសាលាយើងមានតែអង់គ្លេសហើយយើងមានចិនចឹងយើងមានថៃឥឡូវនេះគឺមាន3ដងអូចាយើងឃើញថាមានជាមួយនឹងគុយទាវមានច្រើនរសជាតិចាច្រើនរសជាតិច្រើនម៉ូនច្រើនម៉ាក់មែនតើហើយយើងអាចដូរជា